ីនេះគឺជាការបង្ហាញពីប្រសិទ្ធភាពម៉ាស៊ីនបាញ់ថ្នាំរបស់ Honkou Green ដែលជាម៉ាស៊ីនបាញ់ថ្នាំស្វ័យប្រវត្តិធ្វើនៅក្នុងការស្វ័យបាទហើយការដំណើរការនេះគឺយើងប្រើដោយប្រព័ន្ធអេឡិចត្រូស្តាតិកហើយយើងនឹងមើលទាំងអស់គ្នាថាតើការបាញ់ដោយប្រើប្រព័ន្ធអេឡិចត្រូស្តាតិកនេះវាមានភាពខុសគ្នាប៉ុណ្ណាជាមួយនឹងការបាញ់ធម្មតាហើយវាមានផលចំណេញយ៉ាងម៉េចដែរបាទហើយនេះយើងមើលទាំងអស់គ្នាបាទនេះត្រូវយើងបាញ់ត្រូវប្រព័ន្ធអេឡិចត្រូស្តាតិកទីផ្នែកខាងក្រោយនេះគឺមានជាតិថ្នាំហើយនឹងដំណក់ទឹកច្រើនមកមកផ្នែកខាងក្រោយបាទបើយើងបាញ់ធម្មតាគឺផ្សំតែផ្នែកខាងមុខនេះទេបាទតែឥឡូវយើងប្រើនេះយើងផ្សំខាងក្រោយបាទបាទនេះបាទឃើញសត្វតាជាដំណក់ទឹកបាទវាចាប់ទាញយក